ក្រោយពីបាត់បង់ទឹកដីខេត្តបាត់ដំបងខេត្តសៀមរាបនិងខេត្តកំពង់ធំនោះមកព្រះមហាក្សត្រស៊ីសុវត្ថិមុនីវង្សដែលជាអតីតជានាយទាហានក្នុងជួរកងទ័ពបារាំងនៅសាំងមេសង់និងជាឧត្តមសេនីយ៍នៃកងពលតូចបំរុងរបស់បារាំងដែរនោះមានការឈឺចាប់ហួសប្រមាណព្រះអង្គមិនយល់តតែសោះថាហេតុអ្វីបានជាបារាំងដែលវាយពួកឈ្លានពានថៃឲ្យបរាជ័យហើយនោះបែរជាទៅចុះហត្ថលេខាចុះចាញ់ប្រទេសថៃនៅឯក្រុងតូក្យូធ្វើឲ្យបាត់បង់ទឹកដីដ៏ពិសិដ្ឋមិនអាចកាត់ថ្លៃបានរបស់បព្វបុរសព្រះអង្គដូច្នោះទៅវិញការបាត់បង់ទឹកដីនេះហាក់ដូចជាគេពន្លះសាច់របស់ព្រះអង្គទាំងដុំដែរដោយសារតែបញ្ហាឈឺចាប់រឿងបាត់បង់ទឹកដីនេះព្រះអង្គបានយាងចេញពីទីក្រុងភ្នំពេញទៅកើតទុកតែព្រះអង្គឯងនៅឯដំណាក់នៅលើភ្នំបូកគោក្នុងខេត្តកំពតទ្វាព្រះរាជដំណាក់ត្រូវបិទជិតទោះបីជាមន្ត្រីជាន់ខ្ពស់បារាំងណាក៏ដោយក៏ព្រះអង្គមិនបើកទ្វារឲ្យចូលដែរពិសេសជាងនេះទៅទៀតសូមបីតែពួកស្នំឯកទាំងឡាយដែលធ្លាប់តែជាទីគប់ព្រះទីក៏ព្រះអង្គមិនព្រមឲ្យចូលជួបហើយព្រះអង្គសោយព្រះក្រយាកាន់តែតិចទៅមិនយូរប៉ុន្មានព្រះអង្គបានធ្លាក់ប្រកាយប្រឈួនកាន់តែធ្ងន់ធ្ងរទៅជាលំដាប់ចុងសប្តាហ៍ទី3នៃខែមេសាឆ្នាំ1941យុវៈព្រះមហាក្សត្រនរោត្តមសីហនុដែលកំពុងសិក្សានៅវិទ្យាល័យសាសេលូឡូបានៃទីក្រុងព្រៃនគរត្រូវឈប់វិសមកាលនៃពិធីបុណ្យរំលឹកដល់ការចាប់បដិសន្ធិរបស់ព្រះយេស៊ូវគ្រីស្ទនោះព្រះអង្គមានឱកាសបានយាងមកលេងមាតុប្រទេសជួបជុំព្រះរាជវង្សពេលព្រះអង្គយាងមកដល់ឃើញមាតាបិតាមានព្រះភ័ក្រស្រពាប់ស្រពូនដោយប្រជារាស្ត្រខ្មែរគ្រប់គ្នាដែរដោយសារតែការបាត់បង់ទឹកដីដែលមានតម្លៃមិនអាចកាត់ថ្លៃបានព្រះអង្គម្ចាស់នរោត្តមសុរាមរិតដែលជាបិតានិងម្ចាស់ក្សត្រីស៊ីសវត្ថិកុសុមៈជាមាតារងចាំឲ្យតែឃើញព្រះអង្គយាងមកដល់ដំណាក់ភ្លាមនឹងអាចចេញដំណើរទៅសួរសុខទុក្ខព្រះមហាក្សត្រមុនីវង្សបន្ទាប់ពីយាងតាមរថយន្តអស់រយៈពេលជាច្រើនម៉ោងមកក្រុមព្រះញាតិវង្សទាំងអស់បានដល់ព្រះរាជដំណាក់នៅលើភ្នំបូកគោខណៈដែលព្រះមហាក្សត្រមុនីវង្សមានអាការៈកាន់តែធ្ងន់ធ្ងរនិងអស់សង្ឃឹមទៅហើយក្នុងចំណោមព្រះរាជវង្សានុវង្សជាច្រើនអង្គដែលបានយាងទៅដល់ទីនោះមានតែព្រះអង្គម្ចាស់នរោត្តមសុរាមរិតជាបុត្រសុនេសាឬជាកូនប្រសាម្ចាស់ក្សត្រីស៊ីសវត្ថិកុសុមៈជាបុត្រីបង្កើតព្រះអង្គម្ចាស់ស៊ីសវត្ថិមុនីពង្សជាបុត្រាបង្កើតព្រះអង្គម្ចាស់ស៊ីសវត្ថិមុនីរេតជាបុត្រាបង្កើតនិងយុវៈក្សត្រនរោត្តមសីហនុជាព្រះនត្តាឬជាចៅប៉ុណ្ណោះដែលត្រូវបានអនុញ្ញាតឲ្យចូលទៅជិតព្រះអង្គប៉ុន្មាន2ម៉ោងក្រោយមកក្នុងថ្ងៃទី24ខែមេសាឆ្នាំ1941ព្រះមហាក្សត្រស៊ីសុវត្ថិមុនីវង្សក៏បានសោយទីវង្គតដ៏គួរឲ្យសោកស្ដាយនិងអាឡោះអាល័យជាទីបំផុតអត្ថបទនេះស្រាវជ្រាវដោយឈឹមសេរីភួន